ដោយស្រស់ហើយប៉ុន្តែចិត្តជ្រះជ្រះថ្លាអាហ្នឹងអត់មានរឿងឯណាឯណីអត់មានអីទេណាកុំគិតទេបាទណែអញ្ចឹងមួយទៀតហ្នឹងគេហៅធ្វើទៀនរដូវកឋិនអីចឹងហ្នឹងកឋិនណែយើងរដូវកាលរដូវកាលដែលគួរធ្វើអីប៉ុណ្ណឹងក្រៅពីខែហ្នឹងក៏ធ្វើម្បានដែរខែ29ថ្ងៃហ្នឹងណែអញ្ចឹងការដែលញាតិញោមធ្វើទៀនតាមការនិយាយពីអានិសង្សវិញណាជាតិក្រោយក៏ស្អាតមានទ្រព្យសម្បត្តិក៏ច្រើនហើយនិយាយពីគិតអីបាននឹងប្រាថ្នាអីបាននឹងជឿអត់ញោមណែជាតិជឿទៅញោមចុះពីថាអញ្ចឹងណាអ្នកដែលធ្វើតាមការទៅហៅថាខ្លួនឯងគិតចង់បានផ្ទះមួយអីចឹងណាក៏គិតចឹងណានេះណាកូមានតើហើយតើមាននិស្ស័យមានណាញោមណាហ្នឹងអញ្ចឹងការជាប់ថ្លៃជាងការស្រស់សម្រស់បានយូរជាងអញ្ចឹងអវិញទៅណាញោមទៅចំណុចទី5គឺអត្តានញ្ចៈបរញ្ចៈអនុបហច្ចៈទានណតេតិមនុស្សល្អហ្នឹងគឺធ្វើបុណ្យមិនបៀតបៀនខ្លួនឯងនិងអ្នកដទៃញាតិញោមអ្នកធ្វើបុណ្យខ្លះជួនកាលបើជាសប្បុរសជាមនុស្សល្អវិញគឺថាធ្វើបុណ្យហ្នឹងមិនបៀតបៀនខ្លួនឯងផងអ្នកដទៃផងគណនឹងមេតិកាធัวពីខាងចុងនឹងបានអរតនីកណាលោកម្ចាស់សក្យមុនីបតោស្រិនសុខាលេខាវត្តអាមន្ត្រីដោយសេចក្តីគោរពនឹងជាព្រះលេខាសិលាគុណខាងនឹងការគោរពដោយសេចក្តីគោរពកូនតែសូមគុំចំពោះព្រះអង្គគ្រូចលនិកវិជាមេតារកិតោឆនម៉ៅមេតាព្រះបិតាសង្ឃវត្តពពែក្រោមនឹងជាព្រះបិតាអេតតកៈផ្នែកខាងជាដកដោយសេចក្តីគ្រប់កតក្រែងថ្វាយគុំព្រះអង្គគ្រូបញ្ញានន្តោសង្ឃគំសានម្ចាស់ប្រធានសម័យបុណ្យក្នុងវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងថ្វាយគុំកណាប្រសង់គ្រប់ព្រះអង្គដោយសេចក្តីគោរពដោយសេចក្តីកោតក្រែងចម្រើនពរញាតិញោមអ្នកមានអ្នកមានទាំងអស់គ្នាទាំងក្នុងទាំងក្រៅព្រះវិហារចម្រើនពរទាំងអស់គ្នាជាពិសេសញោមវៀតណាមនៅក្បែរនេះផងមិញសិតទៅឲ្យអង្គុយអង្គុយឲ្យឈរឈរណាឲ្យអង្គុយអង្គុយឲ្យឈរឈរនេះអង្គុយញាក់តគាត់ញោមញាតញោមញាតញោមណាកាបានស្ដាប់ពធទេសនាមកក៏ជ្រះថ្លាដល់ក្រៃលែងជាពិសេសមានព្រះអង្គគ្រូព្រះសិទ្ធធម្មវង្សាជាមូលកណាដោយសេចក្តីគ្រប់កតក្រែងហើយជាកិច្ចអនុមោទនាបុណ្យញាតញោមទាំងអស់គ្នាដែលញាតញោមបានអញ្ជើញមកណែនណាន់តន្តាប់ទាំងអស់ក្នុងព្រះវិហារនឹងមក
ដោយសទ្ធាជ្រះថ្លាក្នុងចិត្តដ៏ក្រៃលែងកណាក្នុងចិត្តហ្នឹងគឺជ្រះថ្លាណាស់មកនឹងទោះចុកដៃចុកជើងអ្មេចក៏មិនហ៊ានធ្វើមុខជូរដែរនៅតែញឹមព្រោះលើធម៌មិញហ្នឹងខ្លាចវាអាក្រក់នោះញោមព្រះបងគ្រូសំដែងរឿងផ្កានឹងផ្កាជោះហើយនឹងផ្កាស្រស់ផ្កាស្រស់សម្រស់បានតិចដល់ផ្កាជោះសម្រស់បានយូរតិចទៅពពែក្រោមសិតតែផ្កាជោះទៅញោមកណានឹងចឹងឥឡូវនឹងជ្រើសរើសយកមួយណាក៏តាមតែចិត្តញាតិញោមទៅប៉ុណ្ណាញាតិញោមនឹងហើយប៉ុន្តែប្រົບមកវិញគឺជាតួនៃមហាកុសលដោយដែលព្រះអង្គគ្រូបានលើកឡើងពីសន្តរដ្ឋអត្តរបស់បុណ្យកុសលហ្នឹងគឺសេចក្តីសុខដល់ទី2ឆេកត្ថអត្តរបស់បុណ្យហ្នឹងគឺឆ្លៀសឆ្លាស់ក្នុងចិត្តហ្នឹងគឺឆ្លៀសក្នុងការធ្វើឆ្លៀសក្នុងការរៀបចំឆ្លៀសក្នុងការតុបតែងអីទាំងអស់ហ្នឹងហ្នឹងក៏ជាអត្ថន័យរបស់បុណ្យកុសលដែរញាតិញោមពុទ្ធបរិស័ទក្នុងការធ្វើទាននៅក្នុងការអនុមោទនានៅទានក្តីហ្នឹងដូចដែលប្រធានបទហ្នឹងបានលើកឡើងអំពីការធ្វើទានគណាដោយចិត្តអនុគ្រោះហ្នឹងចិត្តអនុគ្រោះហ្នឹងគឺអនុគ្រោះដល់អ្នកដែលកំសត់ដោយមិនសង្ឃឹមនៅផលតបស្នងមកវិញស្ដាប់បានទេញាតិញោមនឹងមិនសង្ឃឹមនៅផលតបស្នងមកវិញទេដូចកថាហ្នឹងព្រះអង្គគ្រូបញ្ញាណន្តោសុងកំសានមានបានយកពូក្រាមទៅដល់ផ្ទះយាយណាមួយទេមើលលើកដៃមើលញោមមានទេមានទេអត់ទេអញ្ចឹងមកហ្នឹងដោយចិត្តអនុគ្រោះហើយព្រះអង្គសុងកំសានហ្នឹងមិនមែនកូនឯណាមែនទេញោមមែនញាតឯណាមែនលោកក្មួយឯណាមែនលោកចៅឯណាចឹងការដែលញាតញោមមកទីនេះគឺដោយចិត្តអនុគ្រោះមែនទេញាតញោមហើយមួយទៀតស្ដាប់ធម៌ហើយដោយមិនងើបទៅនឹងក៏អនុគ្រោះក្នុងធម៌ដែរមែនទេញាតញោមញោមប្រមាណអ្នកនោះទៅត្រុយត្រុយញោមមិនទៅអញ្ចឹងកណាខ្លាចភ្លៀងកូនកណាខ្លាចភ្លៀងរត់ចោលលោកអស់ហលីងញាតញោមញាតញោមនឹងចិត្តញាតញោមនៅខ្លាចអានឹងវាមិនអីណាគាត់មានកិច្ចការងាយអីទៅទៀតយើងមិនដឹងព្រោះដោយព្រះអង្គគ្រូថាំងបញ្ញាប់ទៅកឋិនមកកន្លែងទៀតអីចឹងទៅញោមនោះហេតុតែគាត់អនុគ្រោះខ្លាំងពេកម៉ែម៉ែឯងទៅណាអញទៅអ៊ីអនមកអំផ្លែតហ្នឹងកាពិតមកវត្តចូលបនសោះញាតញោមញាតញោមអញទៅអ៊ីអនតាកូននោះលើតម៉ែដើរលេងសុភ័យចិត្តតែម៉ែអញដើរលេងញាតញោមយល់ទេដល់ការពិតមែនណានាំគ្នាមកវត្តមកកង3ញាតញោមប៉ុន្តែមែនញាតញោមណេះទេញាតញោមនោះឆ្ងាយហ៎នឹងចឹងអញ្ចឹងការឲ្យទានដោយចិត្តអនុគ្រោះដោយការមិនទទួលផលតបស្នងមកវិញដោយអ្វីអ្វីដែលញាតញោមធ្វើក្នុងទីនេះចឹងអនុគ្រោះដល់ព្រះភិក្ខុសង្ឃនៅក្នុងកាលនៃកឋិនទានញាតញោមធ្វើកឋិនទានយល់ច្បាស់ផលរបស់អានិសង្ឃនៃបុណ្យដ៏ក្រៃលែងផលរបស់បុណ្យ
គឺបានមកនៅសេចក្តីសុខហើយដោយចិត្តអនុគ្រោះគឺមិនបាច់ទទួលមិនបាច់សង្ឃឹមថាលោកនឹងទៅដឹងគុណឬក៏ទៅអីទេគឺថាសប្បាយចិត្តនឹងធ្វើតែម្ដងស្ដាប់បានទេញាតិញោមហើយបើថាទូលត្រៃវិញគឺថាសប្បាយចិត្តនឹកដល់គុណព្រះពុទ្ធនឹកដល់គុណព្រះធម៌ដោយសារតែព្រះអង្គអនុគ្រោះដល់បុត្រព្រះអង្គហើយបានអាចដើម្បីធ្វើនៅកឋិនទាននេះបានដើម្បីអាចដើម្បីនឹងរៀបចំនៅកឋិនទាននេះបានដង្ហែទៅសូត្រធម៌រឹកនឹករលឹកដល់គុណព្រះអង្គស្ដាប់បានទេញាតិញោមហើយញាតិញោមណាទៅកោះរងខ្លះមើលលើកដៃមើលណាទៅកោះរងកោះរងសន្លឹមណាញោមញោមណាទៅខ្លះលើកដៃមើលអឺចឹងទៅច្រើនតានឹងសមីមីហើយហ្នឹងទៅនឹងមានមកក្រុមមាន17អ្នក20អ្នកអីទៀតនោះអើឈប់ទទួលហើយនោះហ្នឹងហើយមើលញាតិញោមទៅសិតទៅទៅកឋិនកោះរងហ្នឹងញោមណាហ្នឹងជើងទៅចោះសបាយចិត្តទួលកឋិនអីនឹកដល់គុណព្រះពុទ្ធណាញាតិញោមស្ដាប់បានទេញាតិញោមគុំទៅយកអីឆៃយ៉ាំមកហ្នឹងច្រៀងយូយូជេរតលោកហ្នឹងអាតងោលកោលបាញ់លៀបខ្លាញ់គិញគក់អាតងោលដេកលក់គក់លោតថើបញាតិញោមមិនច្រៀងអាបានប្រសេនទៅទិញមកសៅអីអត់ទៅច្រៀងយូយូអាតងោលកោលបាញ់លៀបខ្លាញ់គិញគក់អាតងោលដេកលក់គក់លោតថើបហើយតងោលពេញតវត្តសាលោកញាតិញោមយល់ទេហ្នឹងទូលគឺដោយសេចក្តីអនុគ្រោះឲ្យពុទ្ធសាសនានេះបានគ្រប់5000ព្រះវស្សាគឺចេញពីចិត្តនឹងមកគ្រប់ជំហាននឹងគឺមានពុទ្ធគុណនឹងឯងមកជាអារម្មណ៍គ្រប់ជំហាននឹងមានធម្មគុណនឹងឯងមកជាអារម្មណ៍គ្រប់ជំហាននឹងមានសង្ឃគុណមកជាអារម្មណ៍ភាវនាពុទ្ធានុសតិធម្មានុសតិទេវតានុសតិគេធ្វើបុណ្យអញ្ចឹងដល់ហើយទៅមិនមែនត្រឹមតែស្បង់ជីវោទេសំបីតែចេះមួយហងស្គាល់ចេះទេញាតិញោមចេះមួយហងដូចនាងសត្វតធីតាអញ្ចឹងញាតិញោមព្រះអង្គគ្រូសាលើកអាត្មាសាស្ដាប់លោកសត្វតធីតានៅក្នុងបេតវត្ថុបិដកខ្មែរយើងលេខ56ថ្ងៃរៀបមង្គលការកូនកលាស់នឹងទៅងូតទឹកនៅក្នុងបន្ទប់ទឹកទៅអាសេរពឹសនឹងចឹកគប់ងាប់ទៅញោមដឹងស្អីអាត្មានិយាយនោះភ្ញាក់ដែរដល់ឡាចឹកគប់ងាប់ទៅដោយអានិសង្ឃនៃការបំរើព្រះបច្ចេកពុទ្ធញាតិញោមអានិសង្ឃនៃការបំរើព្រះបច្ចេកពុទ្ធហ្នឹងប៉ុន្តែចិត្តជាប់ជំពាក់ចំពោះនាងជាស្វានាងជាប្រពន្ធហ្នឹងក៏ទៅកើតរុក្ខទេវតាទៅបន់ហ្នឹងវាត្រូវឡើងខ្ពស់ប៉ុន្តែជាប់ជំពាក់តែបន្តិចហ្នឹងបន់ហ្នឹងធ្លាក់ត្រូវកើតតាវតឹងនោះបន់នោះប៉ុន្តែជាប់ចិត្តមិនបន្តិចហ្នឹងទៅធ្លាក់ទៅកើតជារុក្ខទេវតាទៅមានវិមានមានអីស្អាតស្អំអូចិត្តស្រឡាញ់នាងសុតតធីតាណាស់ស្អាតអញ្ចឹងទៅជួបព្រះបច្ចេកពុទ្ធលោកកំពុងតដេជីវោញាតិញោមដេជីវោខ្លួនឯងព្រះអង្គឯងនឹងកំពុងតដេទៅជួបលោកសួរលោកម្ចាស់ពងធ្វើអីព្រះបច្ចេកពុទ្ធឆ្លើយថាអាត្មាកំពុងធ្វើចៃវរកម្មអញ្ចឹងលោកម្ចាស់អនុគ្រោះទៅផ្ទះសិទ្ធិនៅខាងមុខនឹងទៅនាងនឹងបានប្រគេននៅអំបោះដល់លោកម្ចាស់ដើម្បីបានដេដានអីចឹងទៅលោកក៏ទៅទេវបុត្រចាត់ចែងឲ្យនាងនឹងមានសទ្ធាផងហើយណាមួយនឹក
នឹកគូកំណាន់ចិត្តនោះផងនឹកស្វាមីអ៊ុំមិនទាន់បានចូលរោងការផងចិត្តគប់ងាប់បាត់ទៅអាសេរពើហ្នឹងញាតិញោមញាតិញោមហ្នឹងអត់ដូចទៅលោកដែរហ្នឹងហើយដល់អញ្ចឹងទៅខំធ្វើយ៉ាងម៉េចឲ្យខ្លួនឯងហ្នឹងបានប្រគេនព្រះបច្ចេកពុទ្ធទៅយោនាងហ្នឹងទៅនៅញាតិញោមមុនការត្រាស់ដឹងរបស់ព្រះដ៏មានពភៈនាងសុត្តធីតាហ្នឹងរស់នៅរហូតដល់អាយុ700ឆ្នាំញាតិញោមតើនៅជាមួយនឹងទេវបុត្រហ្នឹងញាតិញោមនៅទាំងរស់ទាំងស្រស់ហ្នឹងញាតិញោមតើនៅ700ឆ្នាំអានិសង្ចេះតែមកដុំញាតិញោមយល់ទេញាតិញោមយល់ទេហ្នឹងចុះមកពីនឹងវិញអូនឹកនៅនោះយូរឆ្នាំឯនេះមនុស្សនេះ700ឆ្នាំនៅនោះតែប្រហែលថ្ងៃសុំប្តីមកវិញនឹកនឹកញាតិនឹកអីម្ចាស់អូនកុំទៅវិញអីតែទៅនឹងគ្មាននរណាគេស្គាល់គេអីទេប៉ុន្តែម្ដោះហើយមិនវល់មិនបានជូនមកវិញទៅជូនមកវិញទៅឥឡូវបើម្ចាស់អូនឯងបងខាត់មិនស្ដាប់បងហើយទៅវិញក៏ទៅប៉ុន្តែខំធ្វើបុណ្យមកកើតជាមួយបងទៀតស្ដាប់បានទេញាតិញោមដល់នាងឯនោះទៅញាតិញោមហើយសម្រស់ដ៏ស្អាតដូចការស្រស់ហ្នឹងអញ្ចឹងឯញាតិញោមដល់ឲ្យចុះមក20ថ្ងៃស្រុតសុតស្រកឲ្យឡើងស្មតអូចាស់ជាងញោមភញនេះទៅទៀតញាតិញោមញាតិញោមដល់អញ្ចឹងសង្វេកឯញាតិញោមសង្វេកឯខំធ្វើបុណ្យឯខំមកធ្វើបុណ្យធ្វើអីទៅអូខំធ្វើបុណ្យចាត់ចែងមានទ្រព្យប្រមាណអីប្រមាណនោះចាត់ចែងឲ្យទៅយាយទៀនទៅនាងនឹងស្លាប់ទៅទៅកើតនៅឋានតាវតឹងបាត់ទៅលុះដល់ឥឡូវញាតិញោមយល់ទេញាតិញោមអាហ្នឹងរឿងឲ្យទៀនដោយចិត្តអនុគ្រោះហើយជួឲ្យទៀនដោយមិនបៀតបៀនអ្នកដទៃមិនបៀតបៀនអ្នកដទៃព្រះអធិកថាលោកបញ្យល់ថាមិនមានបំណងឲ្យដើម្បីលុបគុណយល់ទេញាតិញោមយាយនឹងវាធ្លាប់ជួយអញឲ្យវិញទៅហងអើយចិត្តអញចង់ឲ្យទេយាយនឹងហាញាតិញោមយល់ទេឲ្យដោយមានគ្មានបំណងលុបគុណអ្នកដទៃឲ្យដោយចិត្តអនុគ្រោះឲ្យដោយចិត្តមេត្តាអាហ្នឹងមិនបៀតបៀនខ្លួនឯងហើយនឹងមិនបៀតបៀនអ្នកដទៃហើយរឿងមិនបៀតបៀនខ្លួនឯងហ្នឹងមិនព្រះបជ័យកពុទ្ធមួយអង្គទៀតណាលោកគ្រូមេត្តាអត់នៅទេហ៎និយាយជាដកឲ្យច្រើនតិចទៅមិននៅមាននិយាយទេបិតាជាដកនៅហ៎អមុននៅបានជួទៅកង់ឡាននៅទៅអីអូនៅបាក់កុំឲ្យយកទៅទៀតចឹងណាអញ្ចឹងមិនអីលោកគ្រូឲ្យម៉ាត់ទៀតណាណាមិនអីទេលោកគ្រូណាញឹមស្អាតចឹងមិនទាន់អីទេនាងនោះតកោសិទ្ធិដែរហើយពីអ្នកបងថ្លៃហ្នឹងស្វាមីនោះក៏ទៅឃើញព្រះបច្ចេកពុទ្ធដេជីវោដូចមិញហ្នឹងអញ្ចឹងហើយក៏ប្រាប់អូលោកម្ចាស់ដេជីវោប៉ុន្តែមិនបានជួយប្រាប់ថឹងទៅផ្ទះខ្ញុំកណាទៅប្រពន្ធខ្ញុំកណានឹងបានប្រគេននៅសម្ពុតនៅចេះនៅអីហ្នឹងដើម្បីបានប្រគេនដល់លោកម្ចាស់ហើយសុំលោកម្ចាស់អនុគ្រោះលោកនិមន្តមកស្រាប់តែពីរអ្នកប្អូនថ្លៃហើយបងថ្លៃនឹងឆ្លោះគ្នាយោណាយោណីញាតិញោមឆ្លោះគ្នាមែនទេណាញាតិញោមឆ្លោះយោណាយោណីបងប្អូនហ្នឹងឯពីរអ្នកហ្នឹងហើយស្រាប់តែ
បងថ្លៃឃើញលោកម្ចាស់អញ្ចឹងទៅទៅទទួលយកបាតមករៀបចំកណាត់រៀបចំចង្ហាន់នេះដាក់ទៅលើកដាក់ប្រាថ្នាហ្មងញាតិញោមអើយដោយអំណាចនៃបុណ្យណាកុំឲ្យជួបមីប្អូនថ្លៃចង្រៃនឹងអីទៀតយល់ទេញាតិញោមដល់ប្អូនថ្លៃវានៅក្បែរហ្នឹងញាតិញោមចាំស្ដាប់ណាចាំស្ដាប់និយាយនឹងថាម៉េចយើមើលបងនឹងថាម៉េចយីប្រាថ្នាមកឲ្យជួបអញផងរត់ទៅយកបាតព្រះបច្ចេកពុទ្ធបាផុកដាក់ញាតិញោមយល់ទេញាតិញោមហ៊ឹមសំនាងឲ្យព្រះបច្ចេកពុទ្ធបាអាត្មាហ្នឹងបាយរណានៃមកនិយាយដឹងណាមកយកបាតទៅបាផុកដាក់ញាតិញោមញាតិញោមមិនតាន់ខន្តីបានទេណាបួសរាល់ថ្ងៃនេះនេះនោះនោះនោះយកលេញយកយកយកវិញយកទៅកុំយកទៅបាផុកដាក់អីអញ្ចឹងញាតិញោមចិត្តអាក្រក់ដល់ហើយញាតិញោមណោះញាតិញោមណោះអត់ដូចញាតិញោមក្នុងពហិនេះសោះចិត្តល្អណាមើលមុខយកលេប៉ុណ្ណឹងញាតិញោមហើយបងគ្រូមើលមុខតិចទៀតឯងចប់ហ្នឹងហើយណាមុនបងគ្រូម្ចាស់ដើមបុណ្យនេះសបុតមុនទេទុកស្រួលហ្នឹងហើយហើយដល់តែពេលហើយស្រាប់តែមានចិត្តប៉ុណ្ណឹងអកុសលប៉ុណ្ណឹងទៅកើតនៅក្នុងអបាយភូមិអីចឹងទៅតាមយថាកម្មពីអ្នកបងប្អូនគេទៅកើតទេវតាដល់តែមកបានកើតជាមនុស្សវិញបាបហ្នឹងណាញាតិញោមមកបានកើតជាមនុស្សស្អាតបាទស្អាតប៉ុន្តែអត់បានទេញាតិញោមឯងពេញរូបពេញរាងនាំយកទៅឲ្យមានប្តីញាតិញោមចូលទៅដល់របងផ្ទះប្តីក្លិនស្អុយឯងមកយកជុំវិញញាតិញោមវាចេញពីកាយមកហ្មងដូចថុកយ៉ាងហ្នឹងបាទដាក់អញ្ចឹងហ្នឹងហើយនាំទៅ7ដងអត់ព្រមបាត់ទៀតដល់អញ្ចឹងសេដ្ឋីបុតគេថាអូយកុំយកមកអីស្អុយណាស់នាងហ្នឹងស្អុយណាស់កើតអកុសលមួយកើតសេចក្តីតូចចិត្តមួយបើសិនជាអត់បាត់ក្លិនស្អុយអញ្ចឹងអញឈប់ហើយឈប់ទៅផ្ទះដើរទៅកណ្ដាលផ្លូវទៅឃើញគេធ្វើបច្ចេកដីធ្វើបច្ចេកដីកំពស់មកយោថ្វាយព្រះមហាកាសបៈញាតិញោមពុទ្ធបរិស័ទដល់អញ្ចឹងទៅមានគ្រឿងអលង្ការមានតាំងពីសង្វាមានតាំងពីខ្សែកមានតាំងពីអញ្ជៀនមានអីជុះនាងកូនសិទ្ធីដែរញាតិញោមនៅក្រុងហ្នឹងហើយដល់អញ្ចឹងទៅដោះទៅយកទៅលក់ទៅដូរតម្លៃមាសបានប្រហែលមួយចង្អាមធ្វើដុំអិតញាតិញោមមាសសុទ្ធហ្នឹងញាតិញោមប្រមាណមួយចង្អាមហ្នឹងញាតិញោមយកទៅហើយបង្អោនចិត្តថ្វាយចំពោះព្រះចេតដីដាក់ហើយនាងយកផ្កាឈូកនេះយកឲ្យចូលឲ្យផ្កាឈូកស្រស់មិញណាញាតិញោមចូលឲ្យផ្កាស្រស់វិញណាមិញហ្នឹងណាកាដល់ទៅពេលហើយនាងមានផ្កាឈូកយកទៅដាក់បូជាដែរហើយតាំងចិត្តប្រាថ្នាដោយអំណាចនៃការដែលខ្ញុំកណាបានធ្វើបុណ្យប៉ុណ្ណេះសូមឲ្យខ្ញុំកណានឹងមានក្លិនក្រអូបទាំងពេលនិយាយហើយនិងពេលដកដង្ហើមចេញដង្ហើមចូលស្ដាប់បានញាតិញោមដល់អញ្ចឹងស្វាមីឯនោះអតីតស្វាមីដែលអត់បាន7 8ដងហើយវាស្អុយពេកនោះនឹកនាងនឹងហ្មងបន់នឹងអញ្ចឹងញាតិញោមយល់ហើយញាតិញោមនឹងឲ្យធ្វើឲ្យគេនឹកទៅឲ្យគេនឹងមកយកនាងនឹងទៅនាងនឹងថាខ្ញុំអត់ទៅទេអស់គ្រឿងអលង្ការហើយថាំងនាងមកនៅផ្ទះខ្ញុំសម្បូរណាស់គ្រឿងអលង្ការហ្នឹងហើយអញ្ចឹងទៅក៏ទៅតាមអ្នកបំរើដែលមកយកហ្នឹងទៅដល់ផ្ទះហ្នឹងលែងស្អុយទៅវាទៅជាក្រអូបវិញយល់ទេញាតិញោមអាហ្នឹងអានិសង្ឃនៃផ្កាណាញោមប៉ុន្តែបូជាផ្កាល្អប្រយ័ត្នដូចនាងអមិត្តធីតាបានតាជជក់ម៉ាប់ម៉ាយយោមឲ្យញោមដឹងជាអកុសលអីណាញោមណោះមិនមែនអមិត្តធីតាទេថ្ងៃមិញណោះចូលរោងការកំកូនកំឡោះអាយុ40យាយអាយុ7ដឹកដៃគ្នាចូលរោងការញាតិញោមហ្នឹងញាតិញោមមើល
ហើយនៅពោធិ៍សាត់ឯនោះមិននៅវត្តវង្សសាំងបងចំណាំទៅទេនៅវត្តសូរិយាលោកគ្រូអាត្មាបង្រៀនអភិធម្មគាត់អាយុតែ27ទេប្រពន្ធគាត់8គាត់អឺអឺមិនបានហើយយល់ហើយយត់យល់យល់ហើយអូស្នេហាអញ្ចឹងញោមប្រច័ណ្ឌដល់កហ្នឹងហើយយត់យល់មកបង្រៀនលោកនៅវត្តទីងបានទេសង្ហើយបែកបាក់គ្នាហើយគាត់ទៅតាមយថាកម្មទៅយាយហើយគាត់ក៏ទៅថៃទៅអីទៅលោកគ្រូនៅពោធិ៍សាត់វត្តសូរិយាវត្តប្របីដាសង្ឃប្រមេគុណឥឡូវហ្នឹងហ่าញាតិញោមយល់ទេញាតិញោមហ្នឹងអញ្ចឹងធ្វើយ៉ាងម៉េចជៀសពីកន្លែងហ្នឹងញាតិញោមណាឲ្យម៉េចឲ្យទៅបានប្រហែលលោកគ្រូយើងហ្នឹងអូលោយដែរញោមណោះណាញោមណោះបានប្រហែលព្រះអង្គគ្រូសុំកំសាន្តក៏រឹតតែលោយទៀតស្ពេលល្អណាស់ញោមខ្យល់បក់សឹងអាលំហើយរាល់ថ្ងៃប៉ុន្តែកុំយកអាត្មាធាត់ពេកញោមអើយមិនដឹងត្បាល់ណាចកេះអីទេដូចត្បាល់ដាច់វ័នអញ្ចឹងញោមកុំទៅសើខ្លួនឯងណាញោមណានឹងដល់បានញាតិញោមឲ្យទៀនដោយមិនបៀតបៀនខ្លួនឯងដូចដែលអាត្មាបានលើកឡើងនាងហ្នឹងដល់ទៅពេលបៀតបៀនផលវាយ៉ាងម៉េចញាតិញោមបានខ្លួនឯងដោយអំណាចនៃចិត្តអកុសលហ្នឹងប៉ុន្តែហើយទៅសិទ្ធិបុត្រឆ្ងល់ហ่ะម្ចាស់អូនថ្ងៃមុនមកស្អុយស្រាប់ថ្ងៃនេះមិនមកក៏អូបបានប្រាប់ខ្ញុំតូចចិត្តណាស់ឥឡូវបានបូជាចំពោះបច្ចេកដីនៅនឹងព្រះមហាកស្សបៈទស្សពលតម្កល់ប្រសពព្រះអង្គនឹងឲ្យបូជាមីឲ្យផ្កាឈូកស្វាមីចឹងជឿឬមិនជឿញាតិញោមជឿហ៎ញាតិញោមណាជឿណាស់ព្រោះមកថ្ងៃមុនស្អុយឥឡូវមកក៏អូបមិនជឿញោមហ៎ណងឯងចឹងមានអីទៅពីអ្នកនាងនឹងទៅទៅធ្វើមាសបន្ថែមទៀតមកធ្វើកក់មាសនឹងប្រពន្ធកងអាទិះកម្មនឹង8តំណាងឲ្យធម្មចក្រហើយយកកណាត់ព្រះនឹងយកមករៀបចំចាត់ចែងល្អល្អះក្រៃលែងមែនតែនអាហ្នឹងរឿងផលនៃការឲ្យទៀនដោយមិនបៀតបៀនអ្នកដអ្នកដតីមិនចឹងឯងយត់យកមកហើយអាត្មារាល់ថ្ងៃហ្នឹងកំពុងធ្វើចេតិយព្រះមហាមុនីចេតិយហ្នឹងបាន 80% ហើយយាយញោមនោះញោមគង់ខេញោមគង់សារ៉ាត់នោះចូល 3-4 លើកហើយវាចេតិយហ្នឹងឥឡូវហ្នឹងកោតហ្នឹងហើយហើយឥឡូវហ្នឹងដាក់ពេជ្រព្រោះញាតញោមគាត់ចេះតែចូលលុយមកវាសល់ច្រើនឥឡូវហ្នឹងដាក់ពេជ្រអះដាក់ត្បូងពេជ្រនោះម្ចាស់គេយកហើយពេជ្រញោមមបាសក់រុំចង់ហោញោមបាសការដុបគុណនោះយកហើយបើអញ្ចឹងដាក់ត្បូងហើយត្បូងមួយក្រប20ដុល្លារសូមអនុមោទនាហើយគំនូរមួយការ៉េហ្នឹង50ដុល្លារស្មើនឹង20ម៉ឺននៃនឹងប្រទីបបំពាក់ចេតិយត្រៀមនឹងឆ្លងថ្វាយចំពោះព្រះដ៏មានប្រភិទ្ធតាំងចិត្តប្រគេនបុណ្យព្រះអង្គគ្រូព្រមទាំងព្រះអង្គគ្រូម្ចាស់ដើមទានប្រធានសម័យបុណ្យឆ្លងខ្ញុំកណាសូមនិមន្តទៅសម្ដែងធម៌គ្រប់អង្គពួកឆ្លង3យប់4ថ្ងៃឯណោះញោមខំធ្វើប្រមាណឆ្នាំមកហើយញោមអត់ដែលប្រកាសទេទើបប្រកាសប្រមាណខែហ្នឹងញោមទៅគាត់រហូតចូលញោមខ្លះចូលនេះញោមណាស់ខ្លួនចូលនោះហ្នឹងហើយចូលមានអ្នកខ្លះកំសត់ក្រីក្ររហូតដល់អ្នកពីការភ្នែកដឹកដៃគ្នាមកចូលអ្នកលក់មជូក៏មកចូលដែរញោមញោមអ្នកលក់ចេកចូលមាស5ហ៊ុនអនុមោទនាហ្នឹងហ่าហ្នឹងចូលសពចូលគ្រប់បច្ចេកដីហ្នឹងឥឡូវហ្នឹងកំពុងតែដំណើរការលៀបឆ្នាំហ្នឹងគណៈមានប្រមាណប៉ុណ្ណេះគណៈកម្មាទោសចំពោះបរតនត្រ័យជាពិសេសសូមកម្មាទោសចំពោះព្រះអង្គគ្រូធម្មាធិបតីក្នុងវេលាឱកាសនេះសូម
ប្រគេនបុណ្យព្រះអង្គគ្រូសូមមានប្រសិទ្ធភាពល្អបរិបូរដើម្បីដឹកនាំប្រសង់ប្រកណាគុណចាស់គាត់លេខ28ទៀតអនាម័យបដិបត្តិសិក្សាបាវចនាគាត់28សូមអនុមោទនីសូមគង់ជាសុខក្នុងភ្នោះរហូតតរៀងទៅហើយសូមជូនបុណ្យជូនកុសលញាតិញោមណាញាតិញោមណាដែលបានអញ្ជើញមកសូមបានសម្រេចមគ្គផលដល់នៅព្រះនិព្វានជាទីអវសាននៃជាតិគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីខ្វះខាតយ៉ាងណាសូមព្រះអង្គគ្រូជួយបំពេញបន្ថែមក៏ណាតើសូមអនុមោទនីញាតិញោមស្ដាប់ពធัวពីរោះទេបងញាតិញោមពីរោះទេអាត្មាក៏រីករាយជ្រះថ្លាជាមួយបឋមកតិកាចារទាំង3ព្រះអង្គដែលលោកត្រួតត្រងព្រះពុទ្ធវចនៈនិងសម្ដែងពធัวញាតិញោមបានស្ដាប់ជ្រះថ្លារីករាយមែនតែនមើលទឹកមុខញាតិញោមក្នុងបុណ្យកឋិនទានដែលកណាលោកចាស់បញ្ញានន្ទោសង្ឃកំសានបានដឹកនាំដង្ហែទៅកាន់វត្តគិរីជលសាកោះរុងហើយឮថាញាតិញោមទៅច្រើនមែនតែនដូចជា1000នាក់ញាតិញោមហើយឮថាជាង1000នាក់ញាតិញោមខ្លះចុះឈ្មោះមិនតាន់ក៏ទៅខ្លួនឯងទៀតក៏នឹងហើយសំខាន់នោះគឺថ្ងៃនេះញាតិញោមបានស្ដាប់ពធัวដែលបឋមកតិកាចារទាំង3ព្រះអង្គបានពន្យល់នៅក្នុងព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធនឹងចំណុចទាំង5ហ្នឹងគឺអត់មានបរិវិតកត្រិះរិះមកថ្លាថ្លែងមកសម្ដែងទេគ្រាន់តែពន្យល់ទៅលើព្រះពុទ្ធដីការបេដកខ្មែរយើងភាគទី44ហ្នឹងគឺពពុទ្ធព្រះអង្គសម្ដែងថាអ្នកធ្វើបុណ្យតល្អគឺត្រូវធ្វើបុណ្យហ្នឹងឲ្យប្រកបដោយធម៌5ប្រការហ្នឹងចាំខ្លះខ្លះដែលអត់ញាតិញោមទី1អ្នកធ្វើបុណ្យល្អគឺធ្វើដោយសទ្ធាធ្វើដោយសទ្ធាហ្នឹងគឺថាឃើញពីតម្លៃនៃបុណ្យហ្នឹងថាជាគុណជាតិធ្វើឲ្យជីវិតរបស់យើងហ្នឹងបានស្រស់ស្រាយបានផូរផង់និងទទួលបាននៅសេចក្តីសុខក្នុងជីវិតហ្នឹងទី2បុណ្យល្អហ្នឹងគឺអ្នកធ្វើបុណ្យប្រកបដោយសេចក្តីគោរពគោរពទាំងទីយទានទាំងបដិគ្គាណាញាតិញោមហើយមួយទៀតគោរពចំពោះបដិគ្គាហកៈនឹងគឺប្រសង់ញាតិញោមអ្នកទទួលហើយពុទ្ធព្រះអង្គសម្ដែងពីធัวទាំង4ដែលអត់មានដាក់លក់នៅលើទីផ្សារតែងចម្រើនតែចម្រើនដល់បុគ្គលណា
អ្នកមាននៅកិច្ចវត្តបដិបត្តិជាប្រកដីគឺអាយុវណ្ណៈសុខៈនិងពលៈតែងចម្រើនដល់បុគ្គលអ្នកមានសេចក្តីអោនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកដីឬអ្នកដែលចម្រើនដោយគុណមានសីលគុណជាដើមឬក៏អ្នកចម្រើនដោយវ័យគឺចាស់ព្រឹទ្ធាចារ្យមេត្តាបិតាប៉ុន្តែវាភ្ជាប់ដោយពាក្យថាប្រកដីញាតិញោមមិនពេលបន់នឹងប្រកដីនៃការគោរពនឹងអូល្អណាស់ញាតិញោមដល់ពេលខែហែកថានេះបើមិនប្រញាប់ចូលតុកឲ្យលោកគួងមកបានមុនហ្នឹងយើងងាយបានចេញឡានទេអញ្ចឹងធ្វើម៉េចទៅនោះយើងធ្វើមិនឃើញលោកទៅឲ្យស្រេចដែលអញ្ចឹងតែអត់ញាតិញោមអាត្មាគិតថាអ្នកផ្សេងដែរប៉ុន្តែញាតិញោមអញ្ចឹងទៅគួរណីទីចុងខែដូចមិនទាន់ឃើញកូនទេមកលេងស្រាប់តែទេមកលេងមានទាំងលេខកូនអីអញ្ចឹងទៅណាញាតិញោមហើយញាតិញោមនៅក្រុងអីអញ្ចឹងទៅស្រាប់តែកូនមកខលមកលេងសួរលេខ ABA អីអញ្ចឹងទៅណាញាតិញោមបើហ្នឹងហើយចំណុចទី5គឺអ្នកធ្វើបន់ល្អមិនបៀតបៀនខ្លួនឯងនិងអ្នកដទៃនឹងព្រះអង្គគ្រូលោកពញួលមានទាំងរឿងរ៉ាវសពគ្រប់ប្រការហើយត្រូវបានទទួលផលពីការបៀតបៀនហើយត្រូវលៀងទៅវិញដោយបុញ្ញកម្មល្អនៃការបូជាថ្វាយដល់គុណព្រះរតនត្រ័យនោះហ្នឹងប៉ុន្តែសម្រាប់ការបៀតបៀនខ្លួនឯងនិងអ្នកដទៃសិក្សានៅក្នុងទីកន្លែងបន់ហ្នឹងញាតិញោមខ្លះខ្លប់ជួមនៅហ្នឹងបៀតបៀនខ្លួនឯងហ្នឹងមិនមែនមកធ្វើបន់ហ្នឹងអង្គុយមូលស្លឹកតិចអង្គុយក្តិចដៃខ្លួនឯងទេណាញាតិញោមតែមកអង្គុយមកកន្លែងបន់ហ្នឹងគ្មានណាដល់អញទេអាហ្នឹងធ្វើបន់អញ្ចឹងឈ្មោះថាបៀតបៀនខ្លួនឯងញាតិញោមអូអ្នកដទៃហ្នឹងមិនកើតទេដូចខ្ញុំទេអាហ្នឹងបៀតបៀនអ្នកដទៃហើយអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអ្នកធ្វើបុណ្យល្អគឺធ្វើបុណ្យដើម្បីប្រាថ្នាគុណគឺបុណ្យកុសលក្នុងចិត្តយើងហើយតែឈ្មោះថាបុណ្យហើយតែថាផលឬក៏អានិសង្ឃនឹងតិចតួចនឹងបុគ្គលមិនអាចដើម្បីនិយាយអញ្ចឹងបានទេចិត្តញោមពាក្យថាបន់នឹងដោយន័យថាជាកម្មមេត្តាជាស្រ័យពីសំណាក់ព្រះណាគុណចាស់ញាតិញោមពុទ្ធបរិស័ទហើយមុននឹងបញ្ចប់ពធទេសនាសូមគឺផលបន់ជូនដល់បុព្វការីជួនគ្រប់សន្តានសូមបានអនុមោទនានៅផលបន់កឋិនទាននេះហើយសូមលោកអ្នកមានគុណទាំងអស់បានតនៅសេចក្តីសុខម្យ៉ាងទៀតសូមគុណានុភាពនៃព្រះរតនត្រ័យអានិសង្ឃបុណ្យត្រទ្រង់ដល់កណាលោកម្ចាស់បញ្ញានន្ទោសង្ឃំសានដែលជាអ្នកដឹកនាំពិធីបុណ្យព្រមទាំងបុណ្យកុសលត្រទ្រង់ចម្រើនបជួនដល់ឯកតាមលោកជំទាវញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យមានសុខភាពល្អអាយុយឺនយូរនិងសមប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈ
សុខៈពលៈសម្បត្តិ3មនុស្សទេពតាព្រះនិព្វានញាតិញោមប្រាថ្នានៅសម្បត្តិនិងពោណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាអយ៉ាងធម្មទេសនានិទ្ធិតាពធัวទេសនាសម្រួលដោយការនិងវេលាត្រឹមតែប៉ុណ្ណេះឯងអេវង Thank you.